បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺធ្វើវីដេអូបាទតកតងទៅនឹងផ្លាកកម៉ូតូអាសង់ Dream 016-020បាទអូខេហើយនេះគឺជាផ្លាកករបស់អាសង់ Dream 016ឃើញថាពិតជាស្រស់ស្អាតមែនទែនបាទហ្នឹងហើយបាទអញ្ចឹងមានបងប្អូនយើងមួយចំនួនបាទគាត់បានស្គាល់ហើយជាមួយនឹងផ្លាកកម៉ូតូក៏ដូចជាតែម៉ូតូផងដែរបាទអូខេអញ្ចឹងខ្ញុំធ្វើវីដេអូនេះគឺឲ្យបងប្អូនយើងបានស្គាល់ផងដែរបាទជាមួយអ្នកមិនទាន់បានស្គាល់ច្បាស់ជាមួយនឹងតាមក៏ដូចជាផ្លាកករបស់វាបាទអូខេនេះគឺជាផ្លាកកស៊ីនរបស់017បាទហ្នឹងហើយផ្លាកកស៊ីន017ឃើញថាវាពិតជាស្រស់ស្អាតបាទវិវត្តពីមួយឆ្នាំទៅមួយឆ្នាំអូខេបាទនេះគឺជាផ្លាកកក៏ដូចជាតាមរបស់អាសង់ត្រៀម017 017ឥឡូវយើងចូលមកជាមួយនឹងផ្លាកករបស់សង់ត្រៀម018ម្ដងបាទឃើញថាពិតជាស្រស់ស្អាតមែនទែនបាទហ្នឹងហើយបាទរំលេចតដោយបាទក្បូរក្បាច់រចនាបាទដ៏ស្រស់ស្អាតផងដែរអូខេឥឡូវយើងចូលមកជាមួយនឹងផ្លាកករបស់អាសង់ត្រៀម019ម្ដងបាទអូខេវាពិតជាស្រស់ស្អាតមែនទែនបាទការវិវត្តពីមួយឆ្នាំទៅមួយឆ្នាំបាទពិតជាស្រស់ស្អាតមែនទែននេះបងប្អូនយើងមើលបាទជាមួយនឹងក្បូរក្បាច់រចនាដ៏ល្អប្រណិតបាទជាមួយនឹងការសម្រិតសម្រាំងបាទដ៏ស្អាតល្អផងដែរបាទឥឡូវយើងចូលមកជាមួយនឹងផ្លាកកអា020ម្ដងបាទនេះអូខេបាទពិតជាស្រស់ស្អាតមែនទែនបាទផ្លាកកនេះគឺវិវត្តពីមួយឆ្នាំទៅមួយឆ្នាំពិតជាស្រស់ស្អាតខប់ស្រីតែម្ដងអរគុណបាទអញ្ចឹងយើងចាំមើលជាមួយផ្លាកកអា021តើវាស្អាតយ៉ាងណាបាទអរគុណជាចុងក្រោយបាទសូមអរគុណបាទសូមជម្រាបលាបាយបាយ